តជ្រាបសួរអត់ទៅឈ្មោះអីដែរជ្រាបសួរបងខ្ញុំឈ្មោះវ៉ាន់វាសនាវ៉ាន់វាសនាបាទនៅបរាំងនៅស្រុកណាដែរខ្ញុំនៅស្រុកអេវរើអេវរើបាទបងប្អូនដែលនៅអេវរើបាទបានស្គាល់បាទឥឡូវប្រសងមុនមកអញ្ចឹងនៅទៅទៅខ្លាញ់គុំសងចាស់បាទណាបាទណែកិនជើញឲ្យខ្មែរកោហូមមកថតធ្វើបន់ចម្រើនបច្ចុប្បន្នដល់ម្ដាយក្មេកគាត់បាទនេះណែបាទចាក្រាន់តែធ្វើបន់ចម្រើនបច្ចុប្បន្នទេបាទมันមានអីណែបាទហើយនឹងជើញភៀវមិត្តភ័ក្ដិណែសត្វមិត្តភ័ក្ដិភូមិផងលបងជាមួយបាទបាទក្រាន់ជូនទស្សនីយភាពបាទកាត់ណែឲ្យអញ្ជើញមកថតម្ដាយក្មេកកម្ដាយគាត់ទុកជាអនុស្សាវរីយ៍បាទបាទมันមានណែมันមានណែតាតារេឃើញសត្វយាយយាយបាទតាតានៅឯវងអុកអោឲ្យក៏មិនដឹងដែរបាទវេតាតានៅស្រែបាទមិនមែននៅវងអុកទេបាទដល់ណែពិធីបុណ្យនេះមួយយ៉ាងបាទដែលដែលខ្ញុំទៅសើទៅសើត្រង់យើងអត់ចាក់មីក្រូទេបាទដល់យើងអត់ចាក់មីក្រូណែស្រួលនិយាយគ្នាបាទសន្តានាគ្នាព្រោះថ្ងៃបុណ្យអពេលបុណ្យទានអញ្ចឹងយើងមកជួបជុំគ្នាមិត្តភក្តិបាទជួបជុំមិត្តភក្តិដល់អញ្ចឹងទៅវាមានសភាពស្ងាត់យើងបាននិយាយយើងនិយាយបានសពរឿងដែលយើងបែកគ្នាដែលយើងមានរឿងអីត្រូវសន្តានាត្រូវបដូរយោបល់ត្រូវនិយាយគ្នាសពទុកយ៉ាងណាបាទដល់អញ្ចឹងល្អជាងបាទល្អបាទប្រោះចាក់មីក្រូបើនិយាយហៅថាទៅជាការសំដែងបង្ហាញថាយើងនឹងវាបាទធ្វើបុណ្យធ្វើទានកកឹកកក្រែងបាទក៏វាកកឹកកក្រែងវាអស្ចារ្យដល់ក្នុងការសន្ទនាក្នុងពិធីបុណ្យក្នុងពិធីការយើងស្ដាប់គ្នាអត់បានប្រោះភ្លេងវាខ្លងវាបាទវាហឹងតែអញ្ចឹងនិយាយសត្វស្រីតែអញ្ចឹងអាការសន្តានានឹងវាអត់មានន័យទេបងប្អូនវាអត់មានន័យព្រោះស្ដាប់គឺថាទោះជាយល់មិនយល់ចេះតែស្ដាប់ស្ដាប់ទៅហើយវាអត់ pay attention អត់មានការយកចិត្តទុកដាក់អត់មាន respect គ្នាទៅវិញទៅមកព្រោះវាមិនដឹងគេនិយាយរឿងអីស្ដាប់រឿងអីព្រោះវាខ្លងនឹងណែមេមីក្រូណែធំបាទបាទនេះបាទខ្ញុំចាំពីសម័យថាបាទក្នុង6ផ្លាយបាទ6ជាងខ្ញុំនៅក្មេងៗចាស់ពីដើមបាទធ្វើបន់มันមានចាក់មីក្រូបាទណែក្រយើងអត់ចាក់មីក្រូណែអញ្ចឹងស្ងាត់ចឹងឯងបាទសបាយបាទសបាយដល់ថ្មីគេទៅនើបទៅគេចាក់មីក្រូទៅវាវាខ្លងចាបាទចាំតបៃនិយាយតែយើងត្រូវប្រងនៅបទទេសនាចឹងយើងចូលនមស្ការព្រះហើយរដ្ឋនីព្រះអង្គដើម្បីតែបទទេសនាបាទបងប្អូនអើយសុំស្ងាត់បន្តិចបងប្អូនសុំស្ងាត់បាទ
ตาจาริกิจาเนมาเจกาควายลงกุมในยมเพียการุณาโจเมียนดังเพียรองเมียนเพียรดอกนี้คือเจียปิธีนมนประสังเทศนาบันตอบรับจวงจาตั้งเทวินิยะขอเป็นภูมิบาลสมัยจักรวาเปรียงเอ็ดเมียนตรูนาจานาตระเทวเปรียงเอ็ดตั้งอารามาเมฆุนันจังยุตตังกุฏเกียงเสระสานาเมียมิตังจักรกุฏเกียงการิอภิปุจยังวิตังสวากาตาติกุณสังยุตตังธัมมังสิรสานาเมียวิตังจะธัมมังเอเมสังการิอภิปุจยังวิตังสุปฏิปันนาติกุณสังยุตตังธัมมังสสานาเมียมิตังจะสองเทียงอิเมสังการิอภิปุจยีมิขยมสมนมัสการเลือกหัตถาอันเสรสัยบังคมคนเทียงไปคนเลือกลบไตรโลกาสมบนตันดอลยึดยมนาเป็นโปสมาเทียรีรุจรสาตมตูนีสมออยกำจัดปองอาเปรมยังกุลเทียงลายออยเทียเจงจังนายอันรายกำไปเมียนดอยกำลังอนุเพียปัญญาเลียเกียรอเทียนกองปนเรศัยเมียนสมบัติสารกำเมียนมวลดอยกุลพระสัตว์ผู้ทรงอานิสงส์นุ่งดาดอนหานิเรียนองเปรียสัตธรรมเอนาเกียรติประกอบโดยองค์พระใบประกาศเกียรติคนลงดำเนินในเปรียอริยบงกลเกียรติจางเกียรติเพลิดตรังขนงยังจวนเดลปราธนาเนื้อเปลี่ยนในเปลี่ยนอ้อยโจลตึกกันเปลี่ยนในเปลี่ยนบานเปลี่ยนทอนิงเกียทอนเถื่ออ้อยตระเชียงรงับบังเนื้อพลึงเกลังเกียทอตอดดำเกียคุณยังสัตอ้อยเจงจะสังสารตุงทรงกราบถวายบังคมนุปราชธรรมนุโดยโกรมสัพพเตียนังธรรมเตียนังกิเนเตธรรมเตียนรมเองชเนอนุเตียนถึงปวงสัพพระสังธรรมระโสกิเนเตธรรมรูรมเองชเนอนุรูถึงปวงสัพพระสังธรรมระสังกิเนเตกาตรีอขนมกระทอชเนอโนติกได้ตรีอถึงปวงตนหักขยอสัพเพตุขังจิเนเตกาอัตตุในตนหาชเนอโนตุถึงปวงสมพุทธบอสัตรงจำสดับกระทอเทศนาได้พระองค์นั่งสำแดงขนมเปรขังมุกนี้โดยต่อต่อสมอรัตเนียนิมนต์กระนำจ้ะอานโมตนีทางอุปเต้าเราโมลื่นจะนี่คนแต่ทำแมงชันให้เอาโมกาบริณหอมโมกาบริณกับจะโยมต่ำมวนครับจักรุขามวนตะตีนใจตั้งเนี่ยโมกาเตรียมตัวในเรื่องจะงานนมัสโธรัตนติยะสะจึงบังประชาสมเลยกับบังอัญจลีการประมาสิกาควายมังกรมติงตามทุกข์
Happy birthday. អ្នកម្ដាយបានកូនធ្វើបងណែចម្រើនបច្ចុប្បន្នណែបើស្ដេចគូកំឡាំងខ្មែរយើងបានប្រែបានច្រើនបាទចម្រើនបច្ចុប្បន្នគូកំឡាំងចាម្ដាយណែអ្នកមានឧបការៈគុណម្ដាយក៏មានគុណរាប់ដោយចំហេតនឹងពីរយ៉ាងគឺទី1ជាតិគុណគុណគឺគាត់បានឲ្យកំណើតបានឲ្យមានជីវិតរស់រានមកហើយគុណទី2គឺឧបការៈគុណគុណដែលគាត់បានបីបាច់ថែរក្សាឲ្យរស់រានតាំងពីតូចឆ្មាមករហូតដល់បច្ចុប្បន្នមានរូបរាងធំពេញលេញជាមនុស្សពេញលក្ខណៈគឺដោយសារគុណមាតាបិតាហើយប៉ុន្តែបើនិយាយឲ្យវាពឹសដាគឺគុណរបស់អ្នកចិញ្ចឹមបីបាយថាមានអ្នកពុកម្ដាយនេះជាដើមមិនអាចគណនាបានទេដូចព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជាធានទាំងផងអង្គភាពថាមានបុរសម្នាក់ដឹងគុណចំពោះអពុកម្ដាយហើយបានគិតថានឹងតបស្នងសេចក្ដីល្អដល់គាត់ប៉ុន្តែគាត់បានឲ្យអពុកនឹងនៅស្វាខាងស្វែងហើយម្ដាយនៅស្មាខាងស្អាតហើយគំនុំបំរុងធ្វើគ្រប់បែបយ៉ាងយើងចូលចុះអាយ៉ាមែនហើយខ្ញុំដាក់ក្រោមមកតបតែបងថាការធ្វើបែបនេះក្នុងរយៈពេលរាប់មិនដឹងតាមតាមទីល្អរបស់អ្នកមានគុណបានដែរហើយម្យ៉ាងទៀតកូនតែនឹងឧបការៈគុណរបស់មាតាបិតានឹងបកលតំណែងឥសរៈយុះមានជាស្ដេចចក្រពត្តិឲ្យម្ដាយជាអគ្គមហេសីនៅស្ដេចចក្រពត្តិក្ដីឬក៏ឲ្យយកសម្បត្តិជាធំនៅក្នុងលោកនេះក្ដីឲ្យចប់សម្បត្តិណាក្ដីក៏មិនអាចឲ្យឈ្មោះថាជាការតបស្នងសេចក្ដីល្អរបស់អពុកតាបានប៉ុន្តែព្រះអង្គថាឲ្យចង់តបស្នងសេចក្ដីល្អដល់ជាទៀតទៅវិញគាត់ដើម្បីជាអ្នកមានមានចិត្តធ្វើឲ្យមេត្តាបិតាជាអ្នកមានអរិយធម៌ដ៏ប្រសើរអរិយធម៌គឺទី1បើគាត់មិនមានមិនមែនជាអ្នកឲ្យទានជាអ្នកកំណាញ់ស្វិតស្វាញក៏បីឲ្យគាត់ជាអ្នកឲ្យទានហើយទី2បើគាត់ជាអ្នកមិនមានសិលក៏បីឲ្យគាត់ជាអ្នកមានសិលហើយទី4បើកើតជាអ្នកដែលមិនបានស្ដាប់គួរក៏មានបញ្ហាដើម្បីឲ្យកើតជាអ្នកសិក្សារៀនសូត្រស្ដាប់គួរចម្រើនភាវនាមេត្តានេះទៅដល់នឹងឈ្មោះថាការតបគុណដល់ដៃលេងនេះយើងនឹងឃើញព្រះអង្គមិនបានឲ្យយើងតបផងដៃល្អដល់ចិត្តសម្បត្តិចិត្តសម្បត្តិអានេះកាលអានេះសាកាលរបស់បបប្រើប្រាស់ខាងក្រៅវាកាន់តែទំនុកបំងមានការនេះអត់ប្រកើតទៅមករយៈកាលតែប៉ុន្តែដំណើរជីវិតរបស់មនុស្សយើងគ្រប់ទីគឺអាស្រ័យទៅលើបុគ្គលម្នាក់ម្នាក់នោះបានសាកសន្សំដូច្នេះហើយតើមានការតបគោសាសគឺកូននឹងត្រូវទំនុកបំងដោយយកចិត្តទុកដាក់ឲ្យគាត់ជាអ្នកស្ថិតនៅក្នុងសិលទៅនៅក្នុងសភាទៅនៅក្នុងចាគៈនៅក្នុងបញ្ញាធ្វើជាការតគុណដល់កាយលេងតាមទៅនេះញ៉ឹងតាមទៅនេះទី1គឺ
ឲ្យកិត្តិយសមានសទ្ធាសទ្ធាគឺជឿនៅលើកម្មផលជឿនៅលើអ្វីដែលសមហេតុផលមិនជឿមុខកំហុសមកគោលញាក់បើញាក់បើអាការជឿមុខកំហុសមកគោលញាក់បើហ្នឹងវាមិនមែនជាសទ្ធាទេសទ្ធាជាសោបនៈចិត្តជាចិត្តមួយដ៏ស្អាតប៉ុន្តែអាចជឿទៅលើមកគោលញាក់បើហ្នឹងគឺជាអធិមោខៈគឺជាការងប់សុខហេតុផលអញ្ចឹងការឲ្យកើតមានសទ្ធានឹងគឺដឹកនាំឬក៏ជំរុញលើកទឹកចិត្តឲ្យកើតជឿលើកម្មផលឯទី2ឲ្យកើតជាអ្នកមានសិល3សិល5ក្តីសិល3ក្តីសិល10ក្តីសិលសមត្ថភាពជាអ្នកមានចំណាយរបស់តាមបានទីឲ្យកើតជាអ្នកមានការបរិច្ចាគទានទៅរឿយហើយឲ្យកើតសាមគ្គីរឿយឈ្មោះថាកោសោសេអរមនៈនេះរបស់បំពេញតែទៅទៅបានលើវាតាមឯកានេះទី1មិនត្រូវជាអូទេចូលជួយថ្នាក់ណែជួយធ្វើការងារទី2ចូលជំនួសបង្កងខែរសាកើតវិញទី3នឹងជួយលើកកំកើងវងតកូលកើតជាអ្នកមានសទ្ធាហើយក៏រសាឲ្យមានសទ្ធានឹងវងតកូលដែលស្បស្បសតក្រោក្រនេះក៏លើកឲ្យមានកិត្តិយសនឹងមកបន្សាននឹងជាដើមហើយទី3នឹងប្រាស់មរតករបស់ឪពុកម្ដាយចែកឲ្យនឹងឲ្យសំហេតុផលឲ្យចូលទៅតាមកាលៈទេសៈហើយទី5គឺអត់ទេគឺធ្វើតែកណាទៀនជួងកាត់ពេលដែលកាត់ចែកខាងតោអាទី4ខាងដើមគឺទំនុកបំរុងរាងកាយនេះដែលកាត់មានជីវិតនៅយើងអាចមើលឃើញប៉ុន្តែមួយចុងក្រោយគឺដល់ធ្វើតែកណាទៀនដល់កាត់ពេលកាត់ចែកខាងបែកចេញពីយើងតោនេះគឺជាកតបកិច្ចគឺជាទួលនីតិរបស់ផុតប្រសែដែលត្រូវធ្វើទៅលើមេតាបេតាព្រោះថាគុណគឺសេចក្តីល្អរបស់មេតាបេតានេះខ្ញុំទេណាស់ដូចជាស្ដែងរឿងមហោចប់របស់មេតាបេតានេះសួរកូនកូនសោតដឹងម៉ាទេសួរថាពុកម្ដាយនឹងក៏ចូលចិត្តអីហើយតែកូនកូនសោតដឹងតែមិនដឹងទេយកក៏ប៉ុន្តែបើសួររឿងចំណីអាហារដែលកូនណាចូលចិត្តបំផុតអពុម្ដាយគ្រប់គ្នាគឺដឹងច្បាស់មែនទេបងគឺមានន័យថាសេចក្តីល្អដែលអពុម្ដាយធ្វើនេះគឺធំធេងណាស់គឺគេគ្រប់ឥរិយាបថរបស់កូនគឺមិនអាចពាក្យមិនអាចគាត់និយាយពាក្យនិយាយបានថាមានគ្មានបណ្ណាទេប៉ុន្តែកូនធ្វើតរងវាតាមបេតាមីទៅចិត្តញ៉ាំអីទៅចិត្តធ្វើអីអពុម្ពរាយនឹងគ្រប់គ្នានឹងគ្រប់កលៈទេសៈទាំងអស់ប៉ុន្តែអពុម្ពរាយទៅចិត្តអីទៅចិត្តធ្វើអីហើយតែកូនដឹងភាក់តិចណាស់មែនទេខ្ញុំណាបងហើយអពុម្ពរាយឈ្មោះថាមានឈ្មោះ4យ៉ាងញញុំទី1ព្រះអង្គព្រះពុទ្ធជាម្ចាស់ព្រះអង្គឲ្យឈ្មោះអពុម្ពរាយនេះជាព្រំជាព្រមនឹងដោយសេចក្តីថាកិត្តមានមេត្តាមេត្តាតាំងពីពោផ្ទៃនឹងញោមចាស់ដឹងណាព្រោះក្លឹបមានបទពិសោធន៍ស្បឆောင်းកាន់មកគឺដឹងមកគឺមានមេត្តាទាំងយ៉ាងណាគឺមានមេត្តាថាធ្វើយ៉ាងម៉េចដល់ឲ្យកូននៅក្នុងផ្ទៃឲ្យកូនកើតមកនឹងមានសេចក្តីសុខអានឹងមេត្តាគឺសេចក្តីរាប់អានចំពោះកូននឹងទៅកៃលេងមែនទេញោមណាបងមែនហ្នឹងហើយដឹងដល់ហើយព្រោះសិក្សាតាមគម្ពីរមកគឺឃើញអញ្ចឹងហើយពីនេះត្រង់ខ្លួនខ្លួនការមកទោះបីជាកូនរស់រៀងយ៉ាងណាក្តីទោះបីជាកោស្រីយ៉ាងណាក៏មិនលះបង់គឺករណាឲ្យកូននឹងមានជីវិតរស់នៅទំនុកបំរុងដោយអាហារអង្គចប់ផ្សេងផ្សេងហើយទី3ហ្នឹងមានមុខវិតាកាលណាបើកូនចេះនិយាយស្ដីឬក៏ធំរូបរាង
pinh vây nâng có tây o sợ bài chật khơi con che riêng che riêng cũng cay đưa cả miền ta nghe thứ cả sợ bài chật anh nâng mũi ta để trồng miền hay miền ta có miền được miền đài hay ti buôn cứ bộ pê kha ca na bà con miền mông cổ bò chỉnh chém chỉ vết miền cua xa bay bạn tầm lâu tiếc khang ở phố khang ở đây khang khang bộ quân ở đây có đi nhưng sợ bài chật tăng chất chế cực nào ha bê con miền tốc mẹ nâng mẹ áo có hơn phải chùi bê con sợ bài có mẹ áo nâng ruông sợ bài chùi môi con này mẹ nâng nhỉ nhóm nè nè hay tôi thử ở kẹo mình tất tôi chủ quân cực nào mẹ chi mẹ ba mẹ chi ở cha sắc nào không tiếp nâng mai chưa phóng còn tên chữ bếp con ca sống bếp nè học sật đầu chúng ta chỉ bồng hay chúng ta tiêu đá tiền tiêu đá đôi dịch đây thà tiêu đá đèm miên chất bò để sọt sống đau đó bị sọt từ tiêu đá vì tiêu đá đèm chia sở kê nà sọt tôi mới chia mà nụ mình nha, thư dạy nha, có tiêu ra mình có căng tốt mà nụ đẻ tôi chỉ ca cắp đơn chứ không cắp bằng một tay đi đường nào là bỏ tiêu ra, có cái tiêu ra mình cho mình thân thì nhưng nha mình không bật ai ca nha bật con phư khó tên cho ọp rung tu miên riêng bật đầu anh ấy cứ chung mô tha tiêu ra này rồi dịch đây tha, mình có căng tốt hay tay vừa dịch đây là ôi con này vừa con nữa ôi cái lọc mô chia vừa là ôi bình hắn ấy chung tí bì chung tí bây rồi bác ở cùng bản ai chung tha chia phục tìa cha cứ viên tha cha không tí cứ chỉ nét phòng viên chỉ nét thói của bạn chỉ nét na năm lâu chẳng hay ở cùng bản ai tăng tập vì con cá mô trang ở dưới đây cứ bóng cập ôi nữ dưới đây ôi ổng quy ôi đơ ôi đi cực bê ra hót cứ mà không một ai bóng cập tăng vì ca nữ dưới đây rồi nuôi chắc đâu nữ dưới vì sao phải